What's up guys, thanks for clicking and welcome back to the English channels. In today's video, you are going to learn about food and drinks in English. So today,អ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ The English Channel នៅក្នុងវីដេអូថ្ងៃនេះខ្ញុំមកចែករំលែកដល់អ្នកទាំងអស់គ្នាអំពីឈ្មោះនៃអាហារនិងភេសជ្ជៈមួយចំនួន Let's get started. ភេសជ្ជៈទី1គឺទឹក Water Water ភេសជ្ជៈទី2គឺទឹកដោះគោ Milkភេសជ្ជៈទី3គឺទឹកក្រូច Orange juice ភេសជ្ជៈទី4ទឹកផ្លែឈើក្រឡុក Fruit shake ភេសជ្ជៈទី5គឺតែស្លឹកតើយ Pandan tea ភេសជ្ជៈទី6តែ Tea ភេសជ្ជៈទី7តែទឹកកក Iced tea ភេសជ្ជៈទី8កាហ្វេ Coffee ភេសជ្ជៈទី9សូកូឡាក្តៅ Hot chocolate ភេសជ្ជៈទី10កាហ្វេទឹកកក Iced coffee ភេសជ្ជៈទី11 Strawberry ក្រឡុក Strawberry shake ភេសជ្ជៈទី12ទឹកដោះគោក្រឡុក Milkshake ភេសជ្ជៈទី13ទឹកក្រឡុកដែលមានជាតិក្រែមនិងទឹកដោះគោជូរ Smoothie ទី15ស្រាបៀរ Beer ទី15ស្រាក្រឡុក Cocktail ទី16ស្រា Whiskyទី17ស្រាទំពាំងបាយជូរ Wine ទី18ស្រាសធ្វើពីអង្ករ Rice moonshine ទី19ភេសជ្ជៈបើកម្លាំង Energy drink ទី20ទឹកដោះគោផ្អែម Condensed milk ទី21ទឹកដោះគោជូរ Yogurt ទី22ភេសជ្ជៈគ្មានជាតិស្រវឹង Soft drink ទី23ទឹកម្នាស់ស្រស់ Fresh pineapple juice ទី24នំប៉័ង Bread ទី25នំ Sandwich ទី26 Hamburger ទី27 Pizza ទី28 Salad ទី29 Cheese ទី30 Butter ទី31ដំណាប់ផ្លែឈើ
jam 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 ទី32សាច់ក្រក sausage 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 ទី33ពងចៀនតែម្ខាង sunny side up egg sunny side up egg sunny side up egg ទី34ពងចៀនទាំងសងខាង over easy egg over easy egg over easy egg ទី35ពងស្ងោរ poached egg poached egg poached egg ទី36ពងចៀន scrambled egg scrambled egg scrambled egg ទី37ពងស្ងោរ boiled egg boiled egg boiled egg ទី38នំពុម្ព waffle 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 ទី39នំ cake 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 ទី40ការ៉េម ice cream ice cream ice cream ទី41នំដាក់ការ៉េម ice cream cone ice cream cone ice cream cone ទី42ស៊ុប soup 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 ទី43សម្លការី curry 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 ទី44នំ pancake ឬក៏នំចាក់ខ្យល់ pancake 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 ទី45ស្ករគ្រាប់ sweet ឬក៏ candy sweet candy sweet candy ទី46គ្រាប់ធនជាតិ cereal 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 ទី47សាច់មាន់ chicken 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 ទី48សូកូឡា chocolates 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 ទី49ដំឡូងចៀន chips ឬក៏ fries chips fries chips fries ទី50បបរ porridge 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 ទី51ពោតលីង popcorn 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 ទី52បាយ rice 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 សូមអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ See ya